គេជូតមកអូនដើរលេងមួយគ្នាដាច់ចាយចាំពីអានគ្នាលេងចេះសុវ័យគេមកដើរមកអាយអាយអូនជួយមកណាគាត់អីណាគាត់ខ្លាចជាមិនហ្នឹងអីអូនហ្នឹងអីអូនឯគេហ្នឹងកូនឯគេហ្នឹងកូនឯគេហ្នឹងអែអូនជើងមកណាគាត់អូមុតដៃឡើយជើងស្រួចស្រួចហងខ្ញុំបោខ្លាចយកបោខ្លាចបោខ្លាចខ្លាចទេខ្លាចទេមែនដល់កូនត្រូវណាមកប៉ណ្ណាមីហ៎អូគេទាញប្រឹងទាញណាទាញបានហើយបានអែអែអូនអែអែចាប់លេងមកចាប់លេងអែអែបាញ់យកត្រីញ៉ាំមួយអូនកុំលេងអែអែញ៉ាំត្រីហ៎សក់ដើរលេងមួយគ្នាអើបងបងញ៉ាំអរគុណសាធុសិនសាធុមកអូគេឲ្យទាំងពីរយកមួយយកមួយវិញមកញ៉ាំខំខំអឺแมวអើជ្រូកបាត់ជូតសិនអូនជូតសិនជូតបានគ្នាលេងចេះអស់តោះគេអូនញ៉ាំអីហ៎តែឈរចិត្តគ្នាឈរថតអូនមើលមកណែពេអរអូន